សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយខ្ញុំម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំមានរឿងមួយទៀតហើយមកនិយាយឲ្យអ្នកទាំងអស់គ្នាស្ដាប់នៅពេលដែលឪពុកហើយនឹងកូនស្រីអាណាថាគ្មានផ្ទះសម្បែងមួយគូដែលប្រើប្រាស់ជីវិតតត់ខ្ចល់ពីមួយថ្ងៃទៅមួយថ្ងៃអត់មានការងារអីធ្វើទេបាននាំគ្នាទៅបោកមេធាវីស្រីស្រស់ស្អាតម្នាក់ចង់ដឹងថាសាច់រឿងទៅជាយ៉ាងណាសូមមកតាមដានស្ដាប់រឿងមួយនេះជាមួយខ្ញុំទាំងអស់គ្នារឿងចាប់ផ្ដើមមកដល់និយាយអំពីបរិមម្នាក់ដែលមានឈ្មោះថា Bill Dancer គាត់គឺជាមនុស្សដែលគ្មានផ្ទះសម្បែងគ្មានអីទេគាត់មានតែកាតាបស្ពាយគាត់មួយហ្នឹងដែលប្រៀបដូចជាទ្រព្យសម្បត្តិទាំងអស់របស់គាត់អញ្ចឹងអបៀគាត់ចាំបាច់ត្រូវតែចិញ្ចឹមបីបាច់ថែរក្សាក្មេងស្រីសក់រួញពណ៌ត្នោតម្នាក់ដែលមានឈ្មោះថា Curly Sue ឬមួយក៏យើងអាចហៅនាងបានថា Susie ហើយទោះបីជាភាពក្រីក្រតោកយ៉ារបស់ពួកគេហ្នឹងគឺជាឧបសគ្គក្នុងការប្រើប្រាស់ជីវិតរបស់ពួកគេយ៉ាងណាក៏ដោយក៏ពួកគេទាំងពីរនាក់ហ្នឹងនៅតែអាចប្រើប្រាស់ជីវិតរស់នៅជាមួយគ្នាបានយ៉ាងមានក្តីសុខចំណែកឯទ្រព្យសម្បត្តិដែលមានតម្លៃតែមួយគត់ដែលពួកគេមានគឺជាចិញ្ចៀនមួយវង់ដែលម៉ាក់របស់ស៊ូស៊ីបានទុកឲ្យស៊ូស៊ីដើម្បីទុកជាអនុស្សាវរីយ៍មុនពេលដែលនាងចាកចេញទៅហើយនៅពេលនេះពួកគេទាំងពីរនាក់ក៏កំពុងតែធ្វើដំណើរចូលទៅក្នុងទីក្រុងដើម្បីទៅដូចជាផ្សងព្រេងផ្សងអីអញ្ចឹងដោយសារតែពួកគេនៅកន្លែងហ្នឹងក៏អត់មានអីធ្វើដែរឡើយអញ្ចឹងទៅក៏នាំគ្នាចូលទៅក្នុងទីក្រុងដើម្បីស្វែងរកការប្រើប្រាស់ជីវិតថ្មីអីអញ្ចឹងទៅរឿងក៏បានកាត់មកនិយាយអំពីក្រេតួឯកស្រីរបស់យើងនាងគឺជាមេធាវីម្នាក់ដែលទទួលបានជោគជ័យនៅក្នុងការងាររបស់នាងខ្លាំងមែនទែននាងក៏ជាមនុស្សដែលមានទំនុកចិត្តលើខ្លួនឯងហើយជឿជាក់ទៅលើភាពត្រឹមត្រូវនិងយុត្តិធម៌ហើយនៅពេលនេះនាងក៏កំពុងតែដោះស្រាយរឿងក្តីឲ្យនារីម្នាក់ដែលត្រូវបានប្តីប្តឹងទាមទារលែងលះគ្នាអីអញ្ចឹងណាដែលអាពេះប្តីហ្នឹងគឺជាមនុស្សដែលមានអំណាចមានឥទ្ធិពលក្នុងសង្គមអីអញ្ចឹងណាអ្នកណាអ្នកណាក៏ខ្លាចអាពេះមួយហ្នឹងដែរប៉ុន្តែក្រេនាងមិនខ្វល់ទេដោយសារតែនាងបានចាប់ចំណុចខ្សោយរបស់អាពេះមួយហ្នឹងបានព្រោះឯនាងដឹងថាអាពេះមួយហ្នឹងលួចមានស្រីផ្សេងក្បត់ចិត្តប្រពន្ធអីអញ្ចឹងណាដោយនាងនឹងប្រមូលផលតាទាំងអស់ទៅចាប់កំហុសអាពេះមួយហ្នឹងឲ្យជាប់នៅនឹងកន្លែងបកកាយឡើងរួចតែម្ដងយើងមកនិយាយអំពី Bill ហើយនិង Susie វិញម្ដងនៅពេលនេះពួកគេបានធ្វើដំណើរមកដល់ទីក្រុង Chicago ហើយហើយពួកគេទាំងពីរនាក់ហ្នឹងគ្មានកន្លែងស្នាក់នៅហើយលុយហ្នឹងក៏គ្មាននៅក្នុងខ្លួនសូម្បីតែ model time ទៀតនៅពេលដែល Susie ឃ្លាន Bill ក៏បានធ្វើជាដើរចូលទៅក្នុងភោជនីយដ្ឋានទំនើបមួយហើយក៏ធ្វើជានិយាយគ្នាជាមួយនឹងបុគ្គលិកបម្រើការនៅក្នុងហាងហ្នឹងអីអញ្ចឹងណាដើម្បីបង្វែរចំណាប់អារម្មណ៍កុំឲ្យអាពេលហ្នឹងចាប់អារម្មណ៍ថា Susie បានលួចចូលទៅក្នុងភោជនីយដ្ឋាននិងលួចញ៉ាំអាហារលួចអីអញ្ចឹងទៅប៉ុន្តែដោយសារតែ Bill គេស្លៀកពាក់កក្រិចស្មោកគ្រោកពេកក៏បានធ្វើឲ្យអាពេកមេចុងភៅដែលធ្វើការនៅក្នុងហ្នឹងបានចាប់វាកវាត់ចេញមកខាងក្រៅបាត់ទៅ Susie ក៏បានទៅទាត់អាពេកចុងភៅហ្នឹងមួយជើងដើម្បីសងសឹកបន្តមកទៀត Bill ក៏បានបង្រៀនឲ្យ Susie ហ្នឹងយកដំបងមកវាក្បាលរបស់គាត់ដើម្បីបោកប្រាស់អ្នកដទៃហ្នឹងឲ្យប៉ាវបាយឲ្យលុយឲ្យអីពួកគេចាយអញ្ចឹងណាដំបងឡើយ Susie គេក៏មិនហ៊ានវាក្បាលរបស់ Bill ដែរប៉ុន្តែ Bill ក៏បាននិយាយថាមិនអីទេវ៉ៃមកស្រឡាញ់ប៉ាប៉ុន្មានវ៉ៃប៉ុណ្ណឹងមកស៊ូស៊ីលឺអញ្ចឹងបានដែរក៏បានវាយយកមកហឹងហ្មងលឹងប៉ាងខ្ទៀតដល់ណាដល់ណីសន្លប់បាត់បន្តមកទៀតពួកគេទាំងពីរនេះក៏បានទៅដល់កន្លែងចតឡានមួយកន្លែងហើយក៏បានរើសឡានដើម្បីទុកបោកប្រាស់អីអញ្ចឹងណាឡានណាមើលទៅរៀងអ្នកមានអ្នកមានអីអញ្ចឹងចៃដនអីឡានដែលពួកគេរើសហ្នឹងគឺជាឡានរបស់ក្រេហ្នឹងឯងនៅពេលដែលនាងកំពុងតែរៀបចំត្រឡប់ទៅផ្ទះវិញហើយកំពុងតែអាយ៉ាឡានថយក្រោយវាលហើយនឹងស៊ូស៊ីក៏បញ្ញាប់រត់មកខាងក្រោយឡានរបស់ក្រេស៊ូស៊ីក៏បានយកដំបងវាក្បាលរបស់វាលអីអញ្ចឹងណាហើយក៏គវេដំបងនឹងបោះចោលទៅបន្ទាប់មកទៀតក៏ធ្វើជាស្រែកលឺដើម្បីឲ្យក្រេនឹងគិតថានាងគឺជាអ្នកអាយ៉ាឡានបោះវាលហ្នឹងហើយស៊ូស៊ីនឹងថែមទាំងសម្ដែងធ្វើជាយំសម្រក់ទឹកភ្នែកទឹកនេត្រាអីចឹងណាតក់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 ហ្មងដើម្បីបោកប្រាស់ក្រេហ្នឹងធ្វើឲ្យក្រេហ្នឹងជឿសុបហ្មងថានាងបើកឡានបុកវាលពុតប្រកបមែនដោយសារតែរឿងដែលបានកើតឡើងហ្នឹងហើយក៏បានធ្វើឲ្យវាលហើយនឹងស៊ូស៊ីបានញ៉ាំអាហារពេលល្ងាចយ៉ាងឆ្អែតពេញពោះតែម្ដងព្រោះអីបានក្រេនាំមកញ៉ាំអាហារអស់ហ្នឹងដោយសារតែនាងចង់សងជំនឿចិត្តសងអីចឹងណាថ្លៃបុកវាលមានគ្រោះថ្នាក់មានអីហ្នឹងហើយបើទោះបីជាពួកគេទាំងពីរនាក់ហ្នឹងប្រើប្រាស់ជីវិតរស់នៅរាល់ថ្ងៃដោយការបោកប្រាស់អ្នកដទៃក៏ដោយក៏វាតែងតែបង្រៀនស៊ូស៊ីជានិច្ចថាហាមលួចរបស់មានតម្លៃរបស់អ្នកដទៃជាដាច់ខាតនៅពេលហ្នឹងក្រេក៏បានតែទូរស័ព្ទប្រាប់សង្សាររបស់នាងថាទៅញ៉ាំអាហារពេលល្ងាចជាមួយគ្នាយឺតបន្តិចហើយដោយសារតែនាងមានគ្រោះថ្នាក់មានអីអញ្ចឹងណាហើយនាងក៏បានត្រឡប់ទៅអង្គុយមើលវាលហើយនឹងស៊ូស៊ីញ៉ាំអាហារដែលនាងទិញឲ្យហ្នឹងមើលទៅពួកគេទាំងពីរនាក់ហ្នឹងញ៉ាំអាហារហ្នឹងដោយមើលទៅឆ្ងាញ់ខ្លាំងមែនទែនគឺដូចជាពួកគេអត់សូវបានហូបអីឆ្ងាញ់អញ្ចឹងពីមុនមកណានៅពេលហ្នឹងវាលក៏បានប្រាប់ឲ្យស៊ូស៊ីបកបាក់ពាក្យបបាក់ឲ្យក្រេស្ដាប់អីអញ្ចឹងណាដើម្បីឲ្យក្រេគិតថាស៊ូស៊ីហ្នឹងគឺបានចូលរៀនបានអីត្រឹមត្រូវអញ្ចឹងណាមិនមែនជាអ្នកបោកប្រាស់ទេធ្វើឲ្យក្រេនាងជឿងប់តែម្ដងថាពួកគេទាំងពីរនាក់ហ្នឹងមិនបានបោកប្រាស់នាងទេបន្តិចក្រោយមកសង្សាររបស់ក្រេដែលមានឈ្មោះថា Walker ក៏បានមកដល់ដើម្បីទទួលក្រេត្រឡប់ទៅវិញសង្សាររបស់ក្រេហ្នឹងគេគឺជាអ្នកមាន High Soul អញ្ចឹងណាអ្នកមានសុខស្ដំអីអញ្ចឹងណាសិទ្ធិអីអញ្ចឹងណាហើយនៅពេលដែលអាពេហ្នឹងមកដល់បាន
khơi biết hay nó sushi mơ tao đôi hiện cả cake tóc ra nghe ngã chẳng cái co mình hiên chạp đai biết hay nó sushi đây hai co phải nhập ở nom kề tập lập tàu wing mát tàu nó phải để poke từng pin này tập lập tàu wing mát biết có ba để chơi chỉ muốn nó sushi tha mình lúc đây đôi chưa kề đang hai để sạc son phơi chỉ mà rồi bỏ cô nô bọn tôi mà tiếc biết hay nó sushi có ba trên một đá nó tam flow đòi poke từng pin này nắng khmien cô đau thế mình đang tha đau tuần nát thế chơi tập đá tàu nằm bay sway độ ti cần lại sầm rãi nó dùng đang anh chẳng á nâu khả nạ phê được nhìn nốt kể có công phong tại nâu khả nông phụ trình nhiệt than tùm nợ mỗi chiều môi nâng song xa rồi bỏ niêng bọn tay niêng nâu tại khoa khoa ổng phi biết hay nâng sushi một chút xó nâu khả nông chất rồi bỏ niêng nâu tay bỏ rộng ổng phi bố kê tiếng phi chùm này ai biết bánh có ba nôm sushi tao xâm ra nó không thể xâm ra bố ở chỗ nà thay ổn miếng thể xâm ra anh chẳng á ná hai nâu tì cần lấy nâng có miên bỏ rộng chùm này mà nét ban khơ chùm chiên nó chọp nâng đai rồi bỏ sushi hai bỏ rộng chùm này mà nâng có ba lưu dụ chùm chiên rồi bỏ sushi tao bát tao đó ngay sai lái bộ rong chấm nam mà nè nó có ba nhậu chỉnh chia rồi bỏ sushi vô tôi lụa nó không hang bánh tram môi còn lành biết nó pe để ban đăng tha chỉnh chia rồi bỏ sushi bát cốt có ban và nhặt mọi sông tô sushi pro a chỉnh chia nó cứ chia chỉnh chia rồi bỏ mạng sushi tụt áo sushi anh chẳng á nè còn tài nó pe nó sushi có ban để dây tha mà nấy thế bát có ban đâu hồi nó thấy nút ok từng phi nét có ban tôi rồi à ha để kê chai free nó không pre bị hia anh chẳng á nè đầm bay chấm ai của pe pi một ngày anh chẳng đâu hồi nó pe nó ok từng phi nét có ban còn coi những giấy tha trâu thơ dạng na bằng to tiết anh chẳng á trâu ru nâu dạng mấy tiết pa chỉ vượt dạng mấy tiết anh chẳng tàu cà phê tàu biết con còn miên cái đây sầm mai tha trong ao sushi nước ban châu điên đôi chỉ không may đổ tây tiết đây hai con còn miên cái đây sầm mai tha con trong miên ca nghe thơ trong thơ ca đôi chỉ này đổ tây tiết anh chẳng á mình miên trong nó to cho nó phải giỏi chẳng tê bọn tay bà sân chỉ con bệnh chun ao sushi tàu điên đổ pen nắng sushi và con chỉ tàu ban khi bệnh chun ao tôi nấu không bằng đôi của ma cũng pri ai đổi xa tại con cứ chia châu là nà tha ót ca nghe thơ anh chẳng á chẳng tàu kê mình ăn ở nhà ao sushi nơi chỉ mỗi con tê hai giờ mơ tối ok từng pin nét đâu chỉ miên a cũng ban ở vây để lẹ ban mình oi nè đăng thế đăng từ pin nét khi nè kê đăng thế các bậc cụt ba toàn lịch cổ bùa ba ăn khé rồi đợi cả pin quan một thầy mũi pin quan một thầy phí ban một con hơi kết sân áp sai toàn để các bậc cụt liếm liếm trong chụp bắp đợi ất cật lấy được không cam vị thì TrueID Cambodia tại mũi cột bọn tôi một tiết biết kê của ba sầm là chất tha tôi sẽ chua ở tu ai sai rồi bao dương đâu cần lại thua ca rồi bao kề nắng á đập bay khải lô kề oi lôi mà đi ra pin riêng oi ấy vô tình ba tình yêu hôm chẳng á biết cái tay tay bằng liền sushi trên này tha phụ dân mình mới chỉ nhận xong tiền thế còn tay sẽ thay là ca bên đi bằng không ở phụ dân thôi hình chân tay vẫn đâu nâu khả nạ bê đôi khi nô đá gré có ban trên vì thua ca là môn thay nâng gré niêng phải chặt phải giải anh khăn mình tên môn nâng lan lan gré đa và đất trung minh lan ó hay chia vì xây nâu càng khỏi lan nâng tha miền mà nữ ọt miền anh chẳng á khải lô ở dài bóc bục mà nữ bộc ấy tiền chẳng tàu bọn tay nô bê để niêng bác lan trên một khẳng cáo có sắp tại bác lan tổ bục biến này cũng phong tại cho nó khẳng cáo nâng tay mà đó bốc là tiết ba hằng bóng ấy hay là nâng miền bục lính lấy bục miền tên đời xa tại hai ca nâng hái có ban thua gré nôm biến hai nâng sushi một nông tè rồi bỏ niêng hai có ban hai group pet hai ấy một bình đất biến là bình đất ấy chẳng tàu group pet có ban vậy tha ở ấy biến còn tại đại rồi bua thì tôi ai tập năng ở miền bắc hai thôn ngói hai có ban prab gré nâng bây giờ anh khuôn phong nông tè tại mình ai anh chẳng á sấy phong ấy phong chẳng tàu giờ mơ tao khủ pet mình đang đôi chiêm sau tục chật biến là anh chẳng á tha biến nâng đôi chiêm mình ước mau pina pina anh chẳng á bọn tôi mà tiếc tôi ai xây được bao nhiêu công an chạp sushi tôi ngồi tật đốt ai cọ bú cọ sợi oi anh chẳng nói với tôi lần ad lưng mòn hai công an hao pizza mà oi sushi hộp anh chẳng nói sushi hộp lần hộp vô hộp vô mong với tôi chừng anh khai mình tên hộp là hộp nó plate tha pa là bọc luôn ai nâng trâu lan bọc lan ấy tiệt sẽ tập bên được khởi có dùng plem plem nó cả lại nâng tay mà đong kể các bạn cho tôi xong tôi biết để niên bạn bạc lan tôi bóc quạt anh chẳng á mà đong chỉ pi đong anh chẳng á nè phần tay biết các bạn vậy tha ở ấy ở phần hai ấy phơ chiêm đang hưởng đang anh chẳng á nè nó về nắng kể các bạn để dây tôi can biết tha đừng ngồi biết là hai đường số xít nặng đâu nó không thể được bao niên sân đam bay chỉ ca xong tôi xong anh chẳng á nè phần tay các bạn cùng riêng biết tha bà sân chỉ hiện tại một phơ bao anh niên niên đang tục đăng ở nhẹ chiêm phim phim tại mà đong đang tỏ hao này chiêm mỏi cùng riêng biết tha anh chẳng á nâu khả nạ phê đôi khi nâng đá sushi cậu man ba cậu bô rồi bò kể mơ hai cậu man khơi lôi dạng chân bọn ta thì bấm phót sushi cậu man đã lôi nâng cho tục nông cậu bô rồi bò kể vinh rồi niêng ban kết đo bị sầm đầy đài bì là ban bằng riêng niêng tha mình trâu lùi rồi bò miên làm lại rồi bò nẹ đột tây tê bọn tôi mà tiết kể cậu man cho khỏi ao cho mò sushi pla hợp lòng phê để sushi trên tàu khẳng cao đập bay pla khỏi ao nắng kể cậu man lùi ba mơ cả ta rồi bò bì nó không có tạm nâng kể ớt ban khơi miên vật thọ miên ẩm lại ấy xong bay tay một tay xó khơi anh ta cả size ăn môi tốt xong rạp chút xong bỏ oi sushi tay bằng nó
ក្រៅពីហ្នឹងក៏បានឃើញរូបថតរបស់នារីម្នាក់ដែលមើលទៅប្រហែលជារូបថតរបស់ម៉ាក់ស៊ូស៊ីហ្នឹងឯងនៅពេលដែលក្រេនាំស៊ូស៊ីចូលគេងនាងក៏បាននិយាយលេងជាមួយនឹងស៊ូស៊ីអីចឹងណាហើយនាងក៏បានដឹងថាស៊ូស៊ីគឺជាក្មេងដែលឆ្លាតខ្លាំងមែនទែនទោះបីជាស៊ូស៊ីគ្មានម្ដាយនៅចាំមើលថែរក្សាក៏ប៉ុន្តែវាបានបង្រៀនរឿងសពគ្រប់ទាំងអស់ដែលតាក់ទងអំពីមនុស្សស្រីហ្នឹងឲ្យស៊ូស៊ីដឹងច្រើនខ្លាំងមែនទែនក្រេក៏បានសួរស៊ូស៊ីថាហេតុអ្វីបានជាមិនហៅវាលថាប៉ានៅពេលហ្នឹងស៊ូស៊ីដូចជារៀងកាំងនិយាយមិនចេញអីបន្តិចដែរប៉ុន្តែក្រោយមកក៏បាននិយាយថាដោយសារតែហៅប៉ាទៅមានអ្នកងាកមកមើលច្រើនពេកអញ្ចឹងទៅហៅវាលទៅស្រួលជាងក្រោយពេលដែលក្រេចេញទៅវិញបាទស៊ូស៊ីក៏បានចូលទៅក្នុងបន្ទប់របស់វាលហើយនាងបាននិយាយថានាងគេមិនលួចទេព្រោះអីនាងមិនដែរគេម្នាក់ឯងទេតាំងពីដើមមកវាលក៏បាននិយាយថាមិនបាច់ខ្លាចទេហើយពួកគេទាំងពីរនាក់ក៏បានអោបគ្នាដោយក្តីស្រឡាញ់ក្រោយពីអោបគ្នាហើយក៏មកបាយគ្នាទៅគេងនៅក្នុងបន្ទប់រៀងៗខ្លួនទៅស៊ូស៊ីនៅពេលដែលទៅដល់បន្ទប់របស់នាងវិញហ្នឹងក៏ស្រែកច្រៀងបទគោរពទង់ជាតិហ្នឹងឡើងលាន់ឮពេញផ្ទះតែម្ដងច្រៀងហ្នឹងមិនមែនច្រៀងដើម្បីអីទេគឺច្រៀងដើម្បីប្រឡប់កំហល់ខ្លាចកំហល់អីអញ្ចឹងណាព្រោះអីអត់ដែរគេម្នាក់ឯងទេហើយយប់ហ្នឹងត្រូវគេម្នាក់ឯងអីអញ្ចឹងណាក្រោយពេលដែលក្រេបានឮអញ្ចឹងហ្នឹងក្រេហ្នឹងក៏កាន់តែមានអារម្មណ៍ថាស្រឡាញ់ស៊ូស៊ីខ្លាំងជាងមុនថែមទៀតក្រេបានគិតក្នុងចិត្តថាឯងក្មេងស្រីម្នាក់នេះពិតជាគួរឲ្យស្រឡាញ់ខ្លាំងមែនទែនហើយនៅយប់ថ្ងៃនោះ Walker សង្សាររបស់ក្រេហ្នឹងក៏បានមកផ្ទះរបស់ក្រេទាំងយប់ដោយគាត់ហ្នឹងមិនបានដឹងថាក្រេនាំវាលឲ្យនឹងស៊ូស៊ីមកនៅក្នុងផ្ទះរបស់នាងទេសង្សាររបស់ក្រេក៏បានចូលទៅក្នុងបន្ទប់ដែលស៊ូស៊ីកំពុងតែគេងហើយគាត់ក៏បានដោះខោអាវដោះអីបំរុងនឹងទម្លាក់ខ្លួនគេងទៅលើក្រេស្រាប់តែពេលហ្នឹងក៏បានឃើញស៊ូស៊ីកំពុងតែដេកនៅលើក្រេស៊ូស៊ីនាងក៏ភ្ញាក់ហើយដាល់មុខសង្សាររបស់ក្រេមួយដៃទៅហើយក៏បានស្រែកដន់ឮពេញផ្ទះហ្នឹងតែម្ដងធ្វើឲ្យអ្នកគ្រប់គ្នាដែលនៅក្នុងផ្ទះភ្ញាក់ពីដេកគ្រប់គ្នាវ៉ាតើដែលកំពុងតែភ័យរត់ចេញមកខាងក្រៅហ្នឹងក៏រត់ទៅបានជួជាមួយនឹងវាលហ្នឹងក៏ភ្ញាក់ហើយវាយវាមួយដៃឡើងផ្ងាជើងតែម្ដងហើយក្រេវិញនៅពេលដែលបានឃើញវ៉ាតើក៏ភ្ញាក់ដូចគ្នាហើយក៏បានវាយវ៉ាតើមួយដៃទៅវាយចុះវាយឡើងមកផ្ទះសន្លប់អស់លីងនៅពេលដែល Water ដឹងថាក្រេនាំជនណាថាមកនៅក្នុងផ្ទះអញ្ចឹងធ្វើឲ្យ Water នឹងខឹងនឹងក្រេយ៉ាងខ្លាំងហើយក៏បាននិយាយពាក្យមើងងាយបៀលថាពួកនឹងសិតតែជាពួកបោកប្រាស់ទាំងអស់ហ្នឹងហេតុអីក៏នរឯងធ្វើការជាមេធាវីហើយនរឯងនៅមិនដឹងថាពួកនឹងបោកប្រាស់នរឯងទៀតនៅពេលហ្នឹងក្រេក៏ខឹងនឹង Water ដែរព្រោះឯនាងមិនចូលចិត្តដែល Water និយាយពាក្យអញ្ចឹងដាក់នាងឯងហើយនាងក៏បានដេញឲ្យ Water ថាជុំនឹងមិនបាច់ដេញបន្ទប់ដេញអីទៅដេញលើសាឡុងហើយបើសិនជាអ្នកទាំងអស់គ្នាមើលសម្រាយរឿងហើយធុញចង់មើលបាល់វិញអ្នកទាំងអស់គ្នាអាចមើលបានតាមរយៈ App TrueID Cambodia ដែល App TrueID Cambodia ហ្នឹងគឺអ្នកទាំងអស់គ្នាអាចមើលបាល់លីគកំពូលអង់គ្លេសរដូវកាល 2021-2022 មានទាំងការផ្សាយផ្ទាល់ហើយមានទាំងវីដេអូ highlight ទៀតហើយសម្រាប់កម្មវិធីហ្នឹងគឺវាស្រោចច្បាប់ហើយអត់មានគិតលុយគិតអីទេបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាច download តាមរយៈ Google Play Store បានហើយចំពោះ iPhone គឺអាចមើលបានតាមរយៈ website TrueID Cambodia ប្រឹក្សាឡើងនៅពេលដែល Grey to IC របស់យើងទៅធ្វើការអ្នកសម្អាតផ្ទះក៏បានចូលមកសម្អាតផ្ទះរបស់ Grey អញ្ចឹងណាប៉ុន្តែ Grey មិនបានប្រាប់ថាមានមនុស្សនៅក្នុងផ្ទះទេហើយអ្នកសម្អាតផ្ទះហ្នឹងក៏បានទៅផ្លាស់កៅអៅនៅក្នុងបន្ទប់ដែលវាលកំពុងតែដេកហើយនៅពេលដែលអ្នកសម្អាតផ្ទះម្នាក់ហ្នឹងបានឃើញវាលហ្នឹងក៏ភ្ញាក់យកទូរស័ព្ទវាយក្បាលវាលឡើងសន្លប់ឈឹងហ្មងចំណែកអាក្រេវិញក៏នឹកឃើញថាអូភ្លេចប្រាប់អ្នកសម្អាតផ្ទះថាមានអ្នកនៅផ្ទះអីចឹងណាប៉ុន្តែតម្រាំតែនឹកឃើញហ្នឹងវាលហើយនឹងអ្នកសម្អាតផ្ទះម្នាក់ហ្នឹងក៏ស្និទ្ធស្នាលនឹងគ្នាបើថាអង្គុយលេងបៀមួយគ្នាហ្នឹងដល់ឲ្យស៊ូស៊ីជាអ្នកចែកបៀចែកអីចឹងណានិយាយពេលអ្នកសម្អាតផ្ទះហ្នឹងលេងបៀអត់ឈ្នះវាលទេវាលស៊ីខ្ទេចអស់ហ្មងគ្មានសល់អីបន្តិចទេហើយនៅពេលដែលក្រេត្រឡប់មកដល់ផ្ទះវិញអ្នកគ្រប់គ្នាដែលកំពុងតែលេងបៀហ្នឹងក៏ប្រញាប់បំបែកជើងគ្នាបាក់ដៃបាក់ជើងធ្វើដូចជាអត់មានរឿងអីកើតឡើងចឹងបន្ទាប់មកទៀតតួឯស្រីរបស់យើងក៏ចាប់ផ្ដើមសង្ស័យថាវាលឈឺទេប៉ុន្តែហេតុអីក៏ញ៉ាំច្រើនមកម៉េចនាងក៏បានសួរស៊ូស៊ីថាស៊ូស៊ីចេះអានអក្សរអត់ហ្នឹងក្រេក៏បានប្រាប់ឲ្យស៊ូស៊ីបង្កប់ពាក្យឲ្យនាងស្ដាប់ប៉ុន្តែស៊ូស៊ីបង្កប់បានតែពាក្យបបាដែលស៊ូស៊ីធ្លាប់បង្កប់ឲ្យក្រេស្ដាប់កាលពីមុនហ្នឹងពាក្យផ្សេងៗទៀតបង្កប់អត់ចេញទេនៅពេលហ្នឹងក្រេក៏បាននិយាយទៅកាន់ស៊ូស៊ីថាឥឡូវសារបង្កប់ពាក្យស្រួលៗដូចជាខេតអីមកបង្កប់ចេញអត់ស៊ូស៊ីអត់ចេះបង្កប់ទេអញ្ចឹងវាក៏បានធ្វើឲ្យក្រេដឹងថាស៊ូស៊ីអត់ចេះអានអក្សរទេហើយរឿងទាំងអស់ដែលបានកើតឡើងហ្នឹងគឺជាការបោកប្រាស់នាងក៏បានប្រញាប់ដើរចូលទៅក្នុងបន្ទប់របស់វាលហើយបាននិយាយថានាងបានដឹងរឿងសពគ្រប់អស់ហើយថាវាលហ្នឹងគឺជាអ្នកបោកប្រាស់ដោយប្រើក្មេងហ្នឹងជាមធ្យោបាយបោកប្រាស់អីចឹងណានៅពេលហ្នឹងវាលក៏មិនបានប្រកែកដែរគេក៏យល់ព្រមទទួលស្គាល់ហើយក៏សុខចិត្តចេញពីផ្ទះរបស់ក្រេប៉ុន្តែក្រេក៏បាននិយាយទៅកាន់វាលថាវាមិនអាចយកស៊ូស៊ីទៅវិញបានទេបើសិនជាវាលយកស៊ូស៊ីទៅវិញនាងនឹងប្រឹងប្រលីហើយ
ធ្វើឲ្យអាកប្បកិរិយារបស់វាផ្លាស់ប្ដូរភ្លាមភ្លាមមួយរំពេចតែម្ដងដំបូងឡើយ slow ទេប៉ុន្តែឥឡូវហ្នឹងទៅជាកាចអីចឹងណាស្រែកឲ្យ gray អីចឹងទៅដោយសារតែជីវិតរបស់គេគឺគ្មានអ្វីដែលសំខាន់ជាង sushi ទៀតទេនៅពេលហ្នឹងដូច្នេះហើយគេមិនអាចទុក sushi ឲ្យនៅជាមួយនឹង gray បានទេដោយសារតែមើលទៅវាដូចជារៀងឆេវឆាវមួម៉ៅហើយ gray ក៏សុខចិត្តនិយាយស្រួលស្រួលជាមួយនឹងវាវិញដោយនាងបាននិយាយថាវាមិនអាចចិញ្ចឹម sushi ឲ្យមានជីវិតល្អបានទេហើយក៏បានសួរពាក់ព័ន្ធអំពីម្ដាយរបស់ sushi វាក៏បាននិយាយការពិតប្រាប់ឲ្យ gray បានដឹងគាត់បាននិយាយថាម្ដាយពិតប្រាកដរបស់ sushi បានស្លាប់បាត់ទៅហើយហើយខ្លួនគេផ្ទាល់ក៏មិនមែនជាឪពុកបង្កើតរបស់ sushi ដែរគេគ្រាន់តែបានជួបជាមួយនឹងម្ដាយរបស់ស៊ូស៊ីនៅក្នុងបារមួយកន្លែងប៉ុន្តែមិនដឹងជាហេតុផលអីទេបានជាម្ដាយរបស់ស៊ូស៊ីប្រគល់ស៊ូស៊ីមកឲ្យវាលជាអ្នកចិញ្ចឹមស៊ូស៊ីខ្លួនឯងផ្ទាល់នាងក៏បានដឹងអំពីរឿងនេះយ៉ាងច្បាស់គាត់មិនបានកុហកស៊ូស៊ីទេហើយថែមទាំងបាននិយាយបន្ថែមទៀតថាបើសិនជាមានអ្វីមួយដែលអាចធ្វើឲ្យជីវិតរបស់ស៊ូស៊ីល្អជាងនេះគាត់សុខចិត្តលះបង់ជីវិតរបស់គាត់នៅពេលដែលក្រេស្ដាប់វានិយាយចោះធ្វើឲ្យក្រេមានអារម្មណ៍ថាអាណិតវៀលហើយនឹងស៊ូស៊ីខ្លាំងមែនទែននាងក៏បាននិយាយពាក្យសុំទោសទៅកាន់វៀលហើយបាននិយាយបន្ថែមទៀតថាវៀលហើយនឹងស៊ូស៊ីចង់ស្នាក់នៅក្នុងផ្ទះរបស់នាងប៉ុន្មានថ្ងៃទៀតក៏បានដែរលូព្រឹកថ្ងៃបន្តសោកសោកវៀលក៏ស្រាប់តែបាត់ខ្លួនធ្វើឲ្យក្រេគិតថាវៀលប្រកាសជារត់គេចខ្លួនទៅបាត់ហើយប៉ុន្តែស៊ូស៊ីនាងក៏បាននិយាយថាបើសិនជាវៀលមិនបានទុកចិញ្ចៀនហើយនឹងសម្បត់ស្អីទេសរសេរសម្បត់ស្អីទុកឲ្យនាងទេតែបន្តិចទៀតហ្នឹងវៀលនឹងត្រឡប់មកវិញហើយគាត់មិនទៅណាឆ្ងាយទេការពិតទៅវៀលក៏ទៅតម្រង់ជួរដើម្បីទទួលយកអាហារដែលគេចាយហ្វ្រីអីដូចជារត់ដងអញ្ចឹងគាត់មិនបានទៅណាទេបន្តមកទៀតក្រេនាងក៏បានទៅធ្វើការរបស់នាងដោយធម្មតាហើយនៅថ្ងៃហ្នឹងនាងក៏បានទៅជួបជាមួយនឹងកូនក្ដីរបស់នាងដែលត្រូវប្ដីសុំលែងលះអីចឹងណាហើយនាងក៏បានសួរទៅកាន់នារីម្នាក់ហ្នឹងថាតើពិតជាចង់លែងលះជាមួយនឹងបុរសជាប្ដីហ្នឹងពិតប្រាកដមែនអត់នៅពេលហ្នឹងនារីម្នាក់ហ្នឹងក៏បានឆ្លើយថានាងមិនចង់លែងលះទេធ្វើឲ្យក្រេចាំបាច់ត្រូវតែរសារទុកផោះតាដែលនាងបំរុងយកទៅបោះអាក្រាតបុរសជាប្ដីរបស់នារីម្នាក់ហ្នឹងអីចឹងណាប៉ុន្តែដោយសារតែមើលទៅនារីម្នាក់ហ្នឹងមិនចង់លែងលះធ្វើឲ្យក្រេចាំបាច់ត្រូវតែទុកអាផោះតាហ្នឹងសិននៅថ្ងៃនោះវៀលក៏បានត្រឡប់មកផ្ទះវិញព្រមជាមួយនឹងដំណឹងល្អថាគាត់អាចរកការងារធ្វើបានហើយក្រេក៏បានចូលមកនិយាយអបអរសាទរវៀលប៉ុន្តែផ្ទុយទៅវិញស៊ូស៊ីនាងមិនសប្បាយចិត្តទេដោយសារតែនាងមិនចង់ផ្លាស់ប្ដូរការប្រើប្រាស់ជីវិតរបស់នាងទេនាងចង់ត្រឡប់ទៅប្រើប្រាស់ជីវិតដូចកាលពីមុនវិញថ្ងៃបន្តមកទៀតក្រេក៏បាននាំវៀលហើយនឹងស៊ូស៊ីទៅទិញខោអាវថ្មីថ្មីអីចឹងណាងុយទឹកងុយអីស្លៀកពាក់ស្អាតបាតមើលទៅស៊ូស៊ីហ្នឹងឡើងគួរឲ្យស្រឡាញ់ហ្មងហើយវៀលហ្នឹងស្លៀកពាក់ខោអាវធំខោអាវអីមើលទៅសង្ហាខ្លាំងមែនទែនក្រោយមកទៀតក្រេក៏បាននាំវៀលហើយនឹងស៊ូស៊ីទៅក្នុងភោជនីយដ្ឋានទំនើបដែលវៀលហើយនឹងស៊ូស៊ីចូលមកអាពេចាប់ដើមរឿងអោះនៅពេលហ្នឹងវៀលបានដែរក៏បានសងសឹកអាពេមួយបុគ្គលិកដែលថាយាយជាមួយនឹងវៀលកាលពីដើមរឿងហ្នឹងវៃអាពេមួយបុគ្គលិកបម្រើហ្នឹងមកដៃពីរដៃទៅបន្តិចក្រោយមក Walker សងសាររបស់ Gray ក៏បានមកដល់ហើយនៅពេលដែល Walker ឃើញថា Gray ជួយ Bill ហើយនឹង Susie ស្មើទៅស្លៀកពាក់ស្អាតបាតអីចឹងតែងខ្លួនល្អជាងមុនអញ្ចឹងក៏បានធ្វើឲ្យអាពេ Walker ហ្នឹងមិនសូវសប្បាយចិត្តទេហើយក៏បាននិយាយពាក្យឌឺដងអីចឹងឲ្យ Bill ហើយនឹង Susie ណាធ្វើឲ្យ Bill ហើយនឹង Susie នាំគ្នាចេញទៅខាងក្រៅភោជនីយដ្ឋានហ្នឹងវិញបាត់ទៅហើយជាពិសេសអាពេ Walker ហ្នឹងថែមទាំងនិយាយមើលងាយ Gray ថែមទៀតថាGray នឹងធ្វើជាមេធាវីរបៀបមិនអញ្ចឹងបានជាបដិសេធឲ្យពួកជនណាថាមកបោកប្រាស់ហើយនៅតែមិនដឹងខ្លួនទៀតធ្វើឲ្យ Gray ខឹងនឹងអសង្ខាររបស់នាងយ៉ាងខ្លាំងនាងក៏បានស្ទុះងើបចេញពីកៅអីហើយរត់ទៅដេញតាមវៀលហើយនឹងស៊ូស៊ីបាត់ទៅនៅពេលហ្នឹងវៀលក៏បាននិយាយទៅកាន់ Gray ថាគាត់ហើយនឹងស៊ូស៊ីនឹងដើរទៅតាមផ្លូវរបស់គាត់ហើយហើយក៏បានប្រាប់ឲ្យ Gray ថាមិនបាច់បារម្ភពីពួកគេទេបណ្ដោយឲ្យពួកគេទាំងពីរនាក់ហ្នឹងប្រើប្រាស់ជីវិតទៅតាមរបៀបរបស់ពួកគេទៅប៉ុន្តែក្រេក៏បានឆ្លើយតបទៅវិញយ៉ាងខ្លីៗថានាងមិនចង់ឲ្យពួកគេទាំងពីរនាក់ទៅណាទេវាក៏បាននិយាយថាអញ្ចឹងមិនអីទេអញ្ចឹងខ្ញុំសុំប៉ាវបាយមួយពេលចុះក្រេក៏បានសួរទៅវិញថាមានលុយប៉ាវដែរអីវាលហើយនឹងស៊ូស៊ីក៏បាននិយាយថាលុយមិនមែនជាបញ្ហាសម្រាប់ការរត់របស់ញ៉ាំសម្រាប់ពួកគេទេក្រោយពេលដែលនិយាយគ្នាចប់ពួកគេទាំងបីនាក់ក៏នាំគ្នាតោងឡានដឹកសម្រាមទៅស៊ីកាហ្វ្រីហ្មងទៅស៊ីកានៅរោងការមួយអញ្ចឹងអត់មានណាគេហៅឲ្យទៅស៊ីយកហ្មងពេលដែលទៅដល់ហ្នឹងទៅបន្លំគេស៊ីកាឲ្យមិនមែនត្រឹមតែបន្លំធម្មតាក៏ធ្វើជាឡើងងាយជូនពកូនកំឡោះកូនកំមុំអីអញ្ចឹងអាប៉ែវាលហ្នឹងហើយក៏បានប្រាប់ឲ្យក្រេតហ្នឹងឡើងងាយជូនពកូនកំឡោះកូនកំមុំដូចគ្នាអញ្ចឹងទៅបន្តមកទៀតពួកគេទាំង3នាក់ក៏នាំគ្នាទៅមើលកុនដោយប្រើមធ្យោបាយធ្វើយ៉ាងណាឲ្យស៊ូស៊ីចូលទៅក្នុងរោងកុនឲ្យបានមុន
ហើយក៏ប្រាប់ឲ្យស៊ូស៊ីហ្នឹងទៅបើកទ្វារខាងក្រោយឲ្យពួកគេទាំងពីរនាក់ក៏ចូលទៅតាមក្រោយទៅចូលមកកូនអត់អស់លុយទេមើលកូនសើកូន 3D កូនអីណាទៀតណាហើយបើសិនជាហេលចង់ហូបពោតលីងផបខនហូបទឹកក្រូចហូបអីហ្នឹងក៏មិនបាច់ទេណាយកអារបស់អ្នកខាងខាងហ្នឹងអាអ្នកអង្គុយជិតជិតយើងហ្នឹងយកមកឲ្យហូបទាំងអស់គ្នាហ្មងនិយាយទៅហ្វ្រីហ្មងដើរមួយបៀលស៊ូស៊ីហ្នឹងអត់មានអស់លុយទេនៅពេលដែលពួកគេត្រឡប់ទៅផ្ទះវិញបៀលហើយនឹងក្រេក៏បាននាំស៊ូស៊ីចូលគេងបន្តមកទៀតបៀលក៏បានបញ្ចេញសមត្ថភាពលេងព្យ៉ាណូឲ្យស៊ូស៊ីស្ដាប់លេងរំបន្តិចហ្មងណារំបន្តិចចុះឡើងចុះឡើងធ្វើឲ្យពួកគេទាំងពីរនាក់ហ្នឹងអាប៊ីបានថើបគ្នាទៅហើយប៉ុន្តែនៅពេលណាសោកសោកស៊ូស៊ីសាប់តែងើបចុះឡើងស្រែកច្រៀងបាល់គ្រប់ទង់ជាតិធ្វើឲ្យមកកាត់ចង្វាក់ពួកគេទាំងពីរនាក់ហ្នឹងអីចឹងណាដាច់ភាកបាត់អស់បណ្ដោយឡៃបានថើបគ្នាបណ្ដោយកំណត់ជាមួយ TrueID Cambodia ដែលស្នាមមេតការវីដេអូជាច្រើនប្រភេទនៅលើអេក្រង់ទូរស័ព្ទដៃរបស់លោកអ្នកចាំមិនទៀតទាញយកកម្មវិធីក្នុង Google Play Store ឥឡូវនេះនៅខណៈពេលដូចគ្នានោះ Walker សង្សាររបស់ Grey នឹងកំពុងតែ stress ខ្លាំងមែនទែនហើយពុំគិតច្រើនហើយដោយសារតែនៅពេលហ្នឹង Bill ហើយនឹង Susie ហ្នឹងមកដណ្ដើមក្តីស្រឡាញ់របស់ Grey ហ្នឹងពីគេអីចឹងណាអាពេលហ្នឹងក៏បានទេទូរស័ព្ទទៅមជ្ឈមណ្ឌលការពារសិទ្ធិកុមារអីចឹងណាហើយក៏បាននិយាយរឿង Bill ហើយនឹង Susie ហ្នឹងប្រាប់រៀបការប្រាប់ពួកអ្នកធ្វើការហ្នឹងអីចឹងទៅថ្ងៃបន្តមកទៀតនៅពេលដែល Grey ទៅធ្វើការថ្នាក់លើរបស់ Grey ក៏បានមកជួប Grey ដើម្បីនិយាយអំពីរឿងដែលគេប្តឹងលែងលះគ្នាអារឿងក្តីដែល Grey ជាអ្នកទទួលខុសត្រូវហ្នឹងដោយអាប៉ែថ្នាក់លើហ្នឹងបាននិយាយទៅកាន់ Grey ថាឲ្យ Grey បំផ្លាញផុសតាដែលពាក់ព័ន្ធជាមួយនឹងបរោះជាប្តីហ្នឹងចោលទៅកុំពាក់ព័ន្ធជាមួយនឹងអាប៉ែមួយហ្នឹងអីដោយសារតែបរោះជាប្តីហ្នឹងគឺជាមនុស្សដែលមានឥទ្ធិពលមានអំណាចនៅក្នុងសង្គមអីអញ្ចឹងណាប៉ុន្តែ Grey ក៏បាននិយាយត្រឡប់ទៅវិញថានាងនឹងមិនបំផ្លាញផុសតាហ្នឹងចោលទេនាងនឹងទុកផោតាទាំងអស់ហ្នឹងទុកឲ្យកូនក្តីរបស់នាងយកទៅប្តឹងផ្ដាល់គ្នាជាមួយនឹងបរោះជាប្តីហ្នឹងនៅល្ងាចថ្ងៃនោះអ្នកធ្វើការនៅមណ្ឌលការពារសិទ្ធិកុមារជាមួយនឹងប៉ូលីសក៏បានមកដល់ផ្ទះរបស់ក្រេហើយក៏បានចាប់ខ្លួនវាលហើយនឹងស៊ូស៊ីទៅវាលត្រូវបានគេនាំខ្លួនទៅដាក់នៅក្នុងគុកចំណែកឯស៊ូស៊ីត្រូវបានគេយកទៅចិញ្ចឹមនៅក្នុងមណ្ឌលកុមារកំព្រានៅពេលដែលវាលជាប់គុកហ្នឹងវាលក៏បានជួបជាមួយនឹងអាតាមួយដែលលួចចិញ្ចៀនរបស់ស៊ូស៊ីទៅហ្នឹងវាលក៏បានចាប់តានឹងវៃតានឹងអញ្ចឹងមិនវៃដូចរឿងគំរាមតានឹងណាហើយបានសួរតានឹងថាចិញ្ចៀនរបស់ស៊ូស៊ីនៅកន្លែងណាតានឹងក៏បានឆ្លើយថាយកទៅលក់នៅកន្លែងហាងបញ្ចាំមួយកន្លែងបាត់ទៅហើយចំណែកឯក្រេវិញនៅពេលដែលនាងបានដឹងរឿងនាងក៏ប្រញាប់ទៅនិយាយជាមួយនឹងអ្នកធ្វើការនៅអាកន្លែងការពារសិទ្ធិកុមារនឹងភ្លាមៗហ្មងថានាងចង់យកស៊ូស៊ីមកចិញ្ចឹមវិញអីអញ្ចឹងហ៎មិនបាច់យកស៊ូស៊ីទៅដាក់នៅក្នុងមណ្ឌលកុមារកំព្រាទេប៉ុន្តែអ្នកធ្វើការនៅមណ្ឌលការពារសិទ្ធិកុមារហ្នឹងក៏បាននិយាយថាក្រេមិនមែនជាអ្នកដែលមានសិទ្ធិចិញ្ចឹមបីបាច់ថែរក្សាស៊ូស៊ីដែលត្រឹមត្រូវស្របទៅតាមច្បាប់ទេអញ្ចឹងក្រេមិនអាចយកស៊ូស៊ីត្រឡប់ទៅវិញបានទេបន្តមកទៀតក្រេក៏បានទៅធានាខ្លួនវាលអស់ចេញពីគុកហើយនាងក៏បានបញ្ញាប់រត់ទៅកន្លែងធ្វើការរបស់ប្តីកូនក្តីរបស់នាងហើយបានគម្រាមថានាងមានរូបថតដែលអាពាក់មួយជាប្តីហ្នឹងនៅជាមួយនឹងមនុស្សស្រីស្លៀកសម្លៀកបំពាក់ហែទឹកអីអញ្ចឹងណានៅពេលហ្នឹងនាងក៏បានដែលលក្ខណ្ឌជាមួយនឹងបរិសជាប្តីហ្នឹងថានាងអាចបំផ្លាញផោះតាងនឹងចោលបានប៉ុន្តែបរិសម្នាក់ហ្នឹងត្រូវតែជួយប្រើខ្សែអាយ៉ាអីអញ្ចឹងដោយសារតែបរិសម្នាក់ហ្នឹងជាអ្នកដែលមានឥទ្ធិពលមានអំណាចអីអញ្ចឹងណាប្រើខ្សែអាយ៉ាយ៉ាងណាក៏ដោយធ្វើយ៉ាងណាឲ្យនាងអាចទទួលយកស៊ូស៊ីយកមកចិញ្ចឹមវិញបានបើសិនជានាងបានស៊ូស៊ីមកចិញ្ចឹមវិញនាងនឹងបំផ្លាញផោះតាងនឹងចោលហើយលើកនឹងក៏ជាលើកដំបូងដែរក្រេសម្រាប់ចិត្តធ្វើអញ្ចឹងព្រោះអីពីមុនមកនាងមិនដែរធ្វើអញ្ចឹងទេនាងធ្វើអ្វីគឺស្របទៅតាមច្បាប់ទាំងអស់មិនដែរលេងផ្លូវការអញ្ចឹងទេប៉ុន្តែដោយសារតែលើកនឹងនាងគឺពិតជាចង់ជួយស៊ូស៊ីពិតប្រាកដមែនចំណែកឯសង្សាររបស់ក្រេវិញក៏បានមកស្ទាក់ចាំជួយក្រេចេញពីធ្វើការនៅថ្ងៃហ្នឹងប៉ុន្តែនៅពេលដែលក្រេបានដឹងថាអបិសង្សារហ្នឹងហើយគឺជាអ្នកតេទូរស័ព្ទទៅមជ្ឈមណ្ឌលការពារសិទ្ធិកុមារឲ្យមកចាប់បៀលនឹងស៊ូស៊ីក្រេក៏បានឲ្យយ៉ាយឡានបុកអបិមួយសង្សារនឹងឡើងខ្ទាតបុកតសតែម្ដងបន្តមកទៀតវាលក៏បានទៅទិញចិញ្ចៀនរបស់ស៊ូស៊ីពីហាងបញ្ចាំមកវិញចំណែកឯក្រេវិញនាងក៏បានទៅទទួលស៊ូស៊ីពីមជ្ឈមណ្ឌលកុមារកំព្រាគ្រាន់តែស៊ូស៊ីបានឃើញក្រេភ្លាមនាងក៏ស្រក់ទឹកភ្នែកភ្លាមៗតែម្ដងហើយស៊ូស៊ីក៏បានប្តឹងក្រេថាអ្នកធ្វើការនៅមណ្ឌលកុមារកំព្រានឹងកាត់សក់របស់នាងខ្ទេចខ្ទីអស់ហើយបន្តមកទៀតពួកគេតែពីរនាក់ហ្នឹងក៏បានដើរមកអោបគ្នាដោយក្តីសប្បាយរីករាយអេមែនសប្បាយរីករាយទេអោបគ្នាដោយនឹករលឹកសប្បាយចិត្តនៅអំឡុងពេលដែលពួកគេទាំងពីរនាក់បើកឡានត្រឡប់ទៅផ្ទះវិញស៊ូស៊ីក៏បានសួរក្រេថាហេតុអ្វីក៏ប៊ីលមិនមកទទួលនាងដែរក្រេក៏បាននិយាយថាប៊ីលគេរវល់ធ្វើការងារស៊ូស៊ីមើលទៅឡើងសែតហ្មងនាងមិនសប្បាយចិត្តទេដោយសារតែនាងគិតថាប៊ីលប្រហែលជារត់ចោលនាងហើយព្រោះអីនៅពេលនេះនាងមានម្ដាយចិញ្ចឹមត្រឹមត្រូវទៅតាមអ្វីដែលប៊ីលចង់បានហើយ
នៅពេលដែលពួកគេទាំងពីរអ្នកត្រឡប់មកដល់ផ្ទះវិញស៊ូស៊ីក៏បានឃើញសម្បត្តិមួយច្បាប់ដែលវាសរសេរទុកឲ្យនាងហើយនាងថែទាំងបានឃើញចិញ្ចៀនរបស់ម្ដាយនាងថែមទៀតគ្រាន់តែបានឃើញអញ្ចឹងភ្លាមស៊ូស៊ីនឹងក៏ចាប់ផ្ដើមយំសម្រក់ទឹកភ្នែកតក់តក់មកតែម្ដងព្រោះឯនាងគិតថាវាប្រហែលជាទៅចោលនាងពិតប្រាកដមែនហើយក្រេក៏បានហុចសម្បត្តិដែលវាសរសេរឲ្យស៊ូស៊ីអានប៉ុន្តែស៊ូស៊ីក៏បាននិយាយថានាងអានអសរមិនចេញទេនៅពេលហ្នឹងក្រេក៏បានអានសម្បត្តិនឹងឲ្យស៊ូស៊ីស្ដាប់នៅក្នុងសម្បត្តិនឹងបានសរសេរថាខ្ញុំកំពុងតែនៅក្នុងបន្ទប់ទទួលភ្ញៀវដូចគួរអញ្ចឹងនៅក្នុងបន្ទប់ក៏អត់សេះសម្បត្តិដែរអត់មានតំណាហ្នឹងណាធ្វើឲ្យស៊ូស៊ីយើងហូរទឹកភ្នែកកើតដែរស៊ូស៊ីក៏បានប្រញាប់រត់ទៅឲ្យបៀលនៅក្នុងបន្ទប់ទទួលភ្ញៀវនឹងទៅហើយទីបំផុតបៀលហើយនឹងការ៉េក៏អាចថើបគ្នាបានសម្រេចដោយគ្មានអ្នកមករំខានទៀតទេនៅពេលហ្នឹងបន្ទាប់មកទៀតស៊ូស៊ីក៏បានចូលរៀននៅសាលាដូចជាក្មេងដទៃទៀតទៅតាមអ្វីដែលបៀលគេចង់បានហើយចុងក្រោយពួកគេទាំង3នាក់ក៏បានបន្តប្រាស្រ័យជីវិតរស់នៅជាមួយគ្នាយ៉ាងមានក្តីសុខហើយរឿងរបស់យើងក៏ចប់តែត្រឹមហ្នឹងអរគុណច្រើនបាយបាយ